សតសតកេណអាឆ្លើយមហាឆ្លើយសតសតកេណគ្រាន់តែនិយាយចេញមកពៀលយូកូមបាទសាសតសតកេណអត់អត់បានការសោះសតសតកេណនិយាយចេញមកអត់អត់ប្រយោជន៍សោះសតសតកេណនិយាយចេញមកភ្លាវសតសតគ្រាន់តែគេនិយាយចេញមកពៀលយូកូមបាទសាសតសតកេណមនុស្សពៀលពៀលស្ដាច់ស្ដាច់ពៀលពៀលស្ដាច់ស្ដាច់អុកអុកអុកកំប្រាច់អាចកំប្រុកស្ដាច់ស្ដាច់អាស្ដាអាចសតសតកេណស្ដាច់ស្ដាច់ស្ដាច់អាសតកេណអុកអុកកំប្រាច់អាចកំប្រុកអងអងមួយថាច់អាចមួយថងសតកេណចាំចាំស៊ីអាចចាំស៊ីអាចសតសតកេណចាំចាំដាំជេកដេកចាំតយូងជេកស្លឹកជេកគល់ជេកសតសតកេណពលពលទឹកមាត់សតសតកេណអត់គ្រប់ទឹកខ្វះជាតិទឹកសតសតកេណវៃណានីវៃណានូឲ្យទាញកាត់ឈួតចេញពីហបៅទាញកាត់លើទាញកាត់លបឡែ